កម្មវិធីទិញភ្លាមឈ្នះភ្លាមពីក្រុមហ៊ុន Ford ក្នុងដំណើរកំសាន្តទៅកាន់អាមេរិកដោយមិនចាំបាច់ចាប់ឆ្នោតនៅក្នុងសនសុទ្ធសាព័ត៌មាននៅក្រុមហ៊ុន Ford កាលពីពេលថ្មីៗនេះបានបង្ហាញថាទិញភ្លាមឈ្នះភ្លាមពីក្រុមហ៊ុន Ford ក្នុងដំណើរកំសាន្តទៅកាន់សហរដ្ឋអាមេរិកដែលជាកម្មវិធីពិសេសជាមួយឱកាសគម្រប់ខួបលើកទី111ឆ្នាំរបស់ក្រុមហ៊ុន Ford ក្រុមហ៊ុន U.S.A Cambodia ដែលជាតំណាងនាំចូលនិងចែកចាយផ្ដាច់មុខនៅរថយន្ត Ford កម្មវិធីនេះផ្តល់ជូនអតិថិជនបានទិញរថយន្ត Mark Ford S150 Ford Taurus និង Ford Escape និង Ford Explorer លោកអ្នកនឹងអញ្ជើញដំណើរកំសាន្តទៅកាន់អាមេរិកដោយមិនចាំបាច់ចាប់ឆ្នោតដែលកម្មវិធីនេះចាប់ដើមពីថ្ងៃទី1ខែកក្កដានេះរហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2014លោករ៉ាមីសារ៉ាប់អគ្គនាយកក្រុមហ៊ុន OMA Cambodia បានឯកដឹងថាក្រុមហ៊ុន OMA តែងនាំយកមកនៅអ្វីថ្មីប្លែកសម្រាប់បំពេញតាមតម្រូវការរបស់អតិថិជនទាំងអស់ដែលបានទិញរថយន្តទាំង4ប្រភេទរបស់ Ford លោកបានបញ្ជាក់ថាកម្មវិធីនេះអតិថិជនទាំងអស់នឹងទទួលបានការរីករាយជាមួយដំណើរកំសាន្តដ៏រំភើបអស្ចារ្យរយៈពេល10ថ្ងៃនៅសហរដ្ឋអាមេរិកក្នុងតំបន់ទេសចរសំខាន់ៗចំនួន2រដ្ឋគឺរដ្ឋ Michigan និងរដ្ឋ California